បាទជំរាបសួរដែលជាសួស្តីដល់ពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះក៏វិលចូលស្តុកច្រើនណាស់បងប្អូនបងប្អូនអាចមកមើលនៅតូបានធានាថាស្អាតស្អាតនៅក្នុងរូបចឹងបងប្អូនបងប្អូនជួយ like ជួយ share និង follow page ថ្មីម្នាក់មួយផងបាទនេះបងប្អូនក៏វិលក្រុមមេម៉ូតបេះដូងស្អាតបងប្អូនក៏វិលយកមកម៉ូតស្អាតស្អាតបងប្អូននេះមានម៉ូតត្បូងពីរជួរត្បូងមួយជួរមានទាំងអស់បងប្អូននេះនេះបេះដូងស្អាតបងប្អូននេះនេះស្អាតស្អាតបងប្អូនបេះដូងដែរត្បូងមួយគ្រាប់នេះភេទឆ្មាណាបងប្អូនមានត្បូងមួយកប់ពីលើពីគ្រាប់ចឹងណានេះបេះដូងត្បូងមួយគ្រាប់បងប្អូនស្អាតបងប្អូននេះនេះម៉ូតផ្កាយបងប្អូន វត្តកងក្មេងមនុស្សធំពាក់បាននេះ channel បងប្អូនមានត្បូងលើក្រោមអញ្ចឹងណានេះប្រភេទដោតបងប្អូនប្រភេទដោតដែរត្បូង3គ្រាប់ស្អាតបងប្អូននេះនេះប្រភេទដោតត្បូង1គ្រាប់បងប្អូនមកស្អាតស្អាតបងប្អូននេះវ័យចំណាស់វ័យក្មេងពាក់បានដូចគ្នាបងប្អូនមកស្អាតស្អាតនេះវ័យចំតុងឲ្យពាក់ស្អាតបងប្អូននេះប្រភេទអ្នកណោបងប្អូនកូនក្មេងយើងទៅចូលម៉ូតច្រើនបងប្អូនតែថតចែកជូនបងប្អូនទស្សនាបានតែប៉ុណ្្នឹងទេដោយសារតែវីដេអូរៀងវែងអញ្ចឹងណាអញ្ចឹងថតមកវគ្គចែកជូនបងប្អូនទស្សនាអញ្ចឹងណាបងប្អូនបងប្អូនបានទស្សនាវីដេអូនេះកុំភ្លេចជួយ like share និង follow page ថ្មីម្នាក់មួយផងបាទនេះម៉ូតស្អាតស្អាតបងប្អូននេះប្រភេទក្រូមេក៏មានដែរនេះម៉ូតស្អាតស្អាតបណ្ដោយបងប្អូនបាទអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ។